ងមកឃើញទៀននុយទូត្រីរបស់យើងណាបងប្អូនបងប្អូននេះទីវិធីពាក់ផ្លែសន្ទូចស្ទូចត្រីរបស់យើងណាបងប្អូនអញ្ចឹងបងប្អូនបត់ខ្សែនេះអញ្ចឹងមកហើយបងប្អូនដាក់សន្ទូចបែបនេះហើយបងប្អូនរុំឲ្យបាន3ជាន់រុំហើយបងប្អូនក៏សូកវាបែបនេះបាទនេះហើយបងប្អូនក៏ទាញចុះមកក្រោមនេះទីវិធីពាក់ផ្លែសន្ទូចរបស់ខ្ញុំរួចរាល់អស់ហើយណាបងប្អូនយើងធ្វើការដកសន្ទូចខ្សែនេះចេញបន្តិចទៅបងប្អូនកុំឲ្យវាវែងទេឥឡូវយើងធ្វើការដាក់ពីសួរវិញណាបងប្អូនសូកបែបនេះមកឥឡូវយើងគេមកផាប់ប្រខាំងនេះទៀតនេះគឺសាច់ចងណាសាច់ចងយើងយកមកធ្វើជានុយទូត្រីរបស់យើងណាបងប្អូនបានតែតក់មួយហើយបងប្អូនអូយបានណាស់បងប្អូនតែតក់អូបងប្អូនត្រីស៊ីហើយអូ
ូចបានត្រីទក់2ក្បាលណាបងប្អូននៅក្នុងបឹងជុក